ខ្ញុំសូមវន្ទីលើកអញ្ជលីអោនក្រាបថ្វាយបង្គំខ្ញុំសូមវន្ទីលើកអញ្ជលីអោនក្រាបថ្វាយបង្គំអើយព្រះពុទ្ធបដិមាព្រះប្រាំព្រះអង្គអើយដល់ចិត្តចង់ក្នុងវត្តមង្គលវ័នអើយព្រះពុទ្ធបដិមាព្រះប្រាំព្រះអង្គអើយដល់ចិត្តចង់ក្នុងវត្តមង្គលវ័នឧបាសកយន្តអូនជាងចំលាក់រូបព្រះពុទ្ធបដិមាឧបាសកយន្តអូនជាងចំលាក់រូបព្រះពុទ្ធបដិមាឧបាសិកាទឹករីក៏មានសទ្ធាជ្រះថ្លាដល់ជំនួយការនប់សែមកែវខុនឧបាសិកាទឹករីក៏មានសទ្ធាជ្រះថ្លាដល់ជំនួយការនប់សែមកែវខុនរូបដេមាប្រាំព្រះអង្គលោកខំចិត្តផ្ចង់ក្បោក្បាច់រចនារូបបាំងដេមាប្រាំព្រះអង្គលោកខំចិត្តផ្ចង់ក្បោក្បាច់រចនាទុកគ្រាន់ជាគេឲ្យកូនចៅខ្មែរថែរក្សាព្រះពុទ្ធសាសនាតរៀងទៅទុកគ្រាន់ជាគេឲ្យកូនចៅខ្មែរថែរក្សាព្រះពុទ្ធសាសនាតរៀងទៅខ្ញុំសូមវន្ទីលើកអញ្ជលីអោនក្រាបថ្វាយបង្គំខ្ញុំសូមវន្ទីលើកអញ្ជលីអោនក្រាបថ្វាយបង្គំព្រះពុទ្ធបដិមាព្រះប្រាំព្រះអង្គដល់ចិត្តចង់ក្នុងវត្តមង្គលវ័នព្រះពុទ្ធបដិមាព្រះប្រាំព្រះអង្គដល់ចិត្តចង់ក្នុងវត្តមង្គលវ័នឧបាសកយន្តអូនជាងចំលាក់រូបព្រះពុទ្ធបដិមា ឧបា សក់យន្តអូនជាងចម្លាក់រូបព្រះពុទ្ធបដិមាឧបាសិកាទឹករីក៏មានសទ្ធាជ្រះថ្លាងដល់ជំនួយការនប់សែមកែវខុនឧបាសិកាទឹករីក៏មានសទ្ធាជ្រះថ្លាដល់ជំនួយការនប់សែមកែវខុនរូបដេមា5ព្រះអង្គលោកខំចិត្តផ្យងក្បោក្បាច់រចនារូបបាំងដេមា5ព្រះអង្គលោកខំចិត្តផ្យងក្បោក្បាច់រចនាទុកគ្រាន់ជាគេឲ្យកូនចៅខ្មែរថែរក្សាព្រះពុទ្ធសាសនាតរៀងទៅទុកគ្រាន់ជាគេឲ្យកូនចៅខ្មែរថែរក្សាព្រះពុទ្ធសាសនាតរៀងទៅ។